លោកអ្នកនៅជាមួយ SPS ខ្មែរស្វែងរកដឹងដៅអស្ចារ្យជាច្រើនទៀតនៅលើ sps.com.au/khmer ស្នងការកុមារជាតិនិយាយថាការហាមឃាត់ប្រព័ន្ធផ្សព្វផ្សាយសង្គមលើកុមារអាយុក្រោម16ឆ្នាំនឹងមិនធ្វើឲ្យវេទិកានេះមានសុវត្ថិភាពជាងមុនទេលោក Anthony Albanese បដិសេធមិនប្រាប់លម្អិតពីការប្រើប្រាស់អំណាចដើម្បីនិរទេសមនុស្សទៅប្រទេសទី3ទេសាភិបាលធនាគារកណ្ដាលថាអតិផរណាត្រូវតែធ្លាក់ចុះប្រកបដោយនិរន្តរភាពសិនទើបមានការបញ្ចុះអត្រាការប្រាក់ស្នងការកុមារជាតិលោកស្រី Annie Holland មានប្រសាសន៍ថាការហាមឃាត់ប្រព័ន្ធផ្សព្វផ្សាយសង្គមលើកុមារអាយុក្រោម16ឆ្នាំនឹងមិនធ្វើឲ្យវេទិកានេះមានសុវត្ថិភាពជាងនេះទេបំរាមរបស់រដ្ឋាភិបាលបានឆ្លងផុតព្រឹទ្ធសភាហើយហើយនឹងចូលជាធរមាននៅចុងឆ្នាំក្រោយដើម្បីផ្ដល់ពេលវេលាដល់ក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសង្គមឲ្យអនុលោមតាមឬក៏ប្រថុយនឹងការផាកពិន័យរហូតដល់ទៅ50លានដុល្លារការហាម5នេះមនុស្សដែលមានអាយុក្រោម16ឆ្នាំនឹងមិនត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់វេទិកាមានដូចជា TikTok Instagram Snapchat Reddit Facebook និង X ឡើយចំណែកឯកម្មវិធីផ្ញើសារដូចជា WhatsApp និងគេហទំព័រដូចជា YouTube ដែលមិនតម្រូវឲ្យអ្នកប្រើប្រាស់ login នោះគឺត្រូវបានលើកលែងពីការហាមឃាត់នេះស្នងការកុមារជាតិលោកស្រី Annie Hollands បានប្រាប់ ABC ថារដ្ឋាភិបាលចាំបាច់ត្រូវដាក់សម្ពាធលើវេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គមដើម្បីធ្វើឲ្យផលិតផលរបស់ពួកគេមានសុវត្ថិភាព So I think what we need to do now is to really go hard on the ដូច្នេះខ្ញុំគិតថាអ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺពិតជាត្រូវខិតខំប្រឹងប្រែងដាក់កម្រិតលើអាជីវកម្មប្រព័ន្ធផ្សព្វផ្សាយសង្គមដើម្បីធ្វើឲ្យផលិតផលរបស់ពួកគេមានសុវត្ថិភាពជាងមុនកាតព្វកិច្ច Digital នៃការងារមើលថែទាំដែលគួរតែយកចិត្តទុកដាក់ជាងគេនៅពេលនេះពីព្រោះបំរាមនេះមិនធ្វើឲ្យវេទិកាណាមួយមានសុវត្ថិភាពជាងនេះឡើយក្រុមហ៊ុន Meta ដែលជាម្ចាស់របស់ Facebook និង Instagram និយាយថាខ្លួនគោរពច្បាប់របស់ប្រទេសអូស្ត្រាលីប៉ុន្តែថាខ្លួនចាត់ទុកដំណើរការដែលនាំទៅដល់ការហាម5នេះគឺបានធ្វើឡើងដោយប្រញាប់ប្រញាល់និងបរាជ័យនៅក្នុងការពិចារណាឲ្យបានត្រឹមត្រូវទៅលើផុសតាងនៃអ្វីដែលឧស្សាហកម្មនេះធ្វើដើម្បីធានាបាននូវបទពិសោធន៍ដែលសមស្របទៅតាមវ័យSnapchat និយាយថាខ្លួនបានលើកឡើងនូវការព្រួយបារម្ភជាខ្លាំងហើយនឹងធ្វើការយ៉ាងជិតស្និទ្ធជាមួយរដ្ឋាភិបាលនិងស្នងការ eSafety ដើម្បីជួយបង្កើតវិធីសាស្ត្រមួយដែលមានតុល្យភាពទៅលើឯកជនភាពសុវត្ថិភាពនិងការអនុវត្តជាក់ស្ដែងជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីបានបដិសេធមិនប្រាប់លម្អិតអំពីរបៀបប្រើអំណាចនៃការនិរទេសមនុស្សទៅប្រទេសទី3នោះឡើយកញ្ចប់ច្បាប់អន្តោប្រវេសន៍របស់បក Labor បានឆ្លងផុតព្រឹទ្ធសភាហើយកាលពីយប់មិញដោយមានការជជែកដេញដោលតិចតួចជាមួយនឹងការគ្រប់គ្រងពីបក្សសម្ព័ន្ធការផ្លាស់ប្តូរច្បាប់អន្តោប្រវេសន៍ឬក៏ Migration Act នេះនឹងផ្ដល់អំណាចដល់រដ្ឋមន្ត្រីក្រសួងអន្តោប្រវេសន៍នៅក្នុងការហាមឃាត់ទឹកដីលើប្រទេសនានាហាមឃាត់របបរបរមួយចំនួនដូចជាទូរស័ព្ទនៅក្នុងមណ្ឌលឃុំឃាំងនិងបង់ប្រាក់ឲ្យប្រទេសទី3ទទួលយកជនដែលមិនមែនជាពលរដ្ឋរបស់ខ្លួនដែលត្រូវបាននិរទេសចេញពីប្រទេសអូស្ត្រាលីលោក Albanese បានបដិសេធមិនឆ្លើយតបថាតើអំណាចទាំងនោះនឹងត្រូវបានប្រើប្រាស់យ៉ាងដូចម្តេចឡើយ
How soon do you intend to strike a third country reception arrangement? អ្នកសារព័ត៌មានសួរថាតើលោកមានបំណងធ្វើការសម្រេចកិច្ចព្រមព្រៀងទទួលយកពីប្រទេសទី3ក្នុងពេលឆាប់ៗនេះដែរឬទេ?តើប្រទេសណាខ្លះដែលយើងអាចបង់ប្រាក់ដើម្បីឲ្យពួកគេទទួលយកជនដែលមិនមែនជាពលរដ្ឋពីប្រទេសអូស្ត្រាលីនោះ?ហើយតើលោកនឹងធានាថាលោកនឹងធ្វើកិច្ចព្រមព្រៀងបែបនេះតែជាមួយប្រទេសហត្ថលេខីនៃអនុសញ្ញាជនភៀសខ្លួនដែរឬទេ?លោកនាយករដ្ឋមន្ត្រីឆ្លើយថាយើងនឹងអនុវត្តច្បាប់របស់យើងយើងនឹងអនុវត្តច្បាប់របស់យើងអ្នកកសែតសួរទៀតថាតើមានការការពារដែរឬទេឬក៏មិនអាចទស្សទីដឹងជាមុនឡើយលោកថាអ្នកនឹងទទួលបានទេសាភិបាលធនីគារកណ្ដាលលោកស្រី Michelle Bullock មានប្រសាសន៍ថាអតិផរណាត្រូវតែធ្លាក់ចុះតាមបែបដែលមាននិរន្តរភាពនៅមុនពេលដែលមានការចាត់វិធានការណាមួយលើអត្រាការប្រាក់អតិផរណាស្ថិតនៅក្នុងកម្រិតទាបបំផុតក្នុងរយៈពេល3ឆ្នាំមកនេះប៉ុន្តែលោកស្រី Michelle Bullock និយាយថាវាត្រូវស្ថិតនៅក្នុងការកំណត់គោលដៅរបស់ធនាគារកណ្ដាលគឺចន្លោះពី 2 ទៅ 3% សម្រាប់មួយរយៈពេលមុនពេលដែលធនាគារអាចបន្ទាបអត្រាការប្រាក់បានខណៈពេលដែលអតិផរណាបានធ្លាក់ចុះមកនៅ 2.1% ទេសាភិបាល ABA និយាយថាវិធានការមួយដែលត្រូវបានគេស្គាល់ថាជាអត្រាអតិផរណាមធ្យមដែលកាត់ចេញនៅទំនិញដែលប្រែប្រួលថ្លៃខ្លាំង trimming គឺជាវិធានការត្រឹមត្រូវជាងនេះព្រោះវាដកចេញនៅទ្រព្យសម្បត្តិដែលងាយនឹងបង្កជាហេតុហើយអត្រានោះគឺស្ថិតនៅ 3.5% លោកស្រីទេសាភិបាល Bullock មានប្រសាសន៍ថាវាគឺជារឿងសំខាន់ណាស់ដែលអតិផរណាត្រូវបានធ្លាក់ចុះបើមិនដូច្នោះទេសម្ពាធនៃថ្លៃចំណាយការរស់នៅនឹងកាន់តែកើនឡើងIf we fail to bring inflation down in a sustainable way, ប្រសិនបើយើងបរាជ័យក្នុងការទម្លាក់អតិផរណាតាមវិធីប្រកបដោយនិរន្តរភាពនោះសម្ពាធនៃថ្លៃចំណាយលើការរស់នៅនឹងកាន់តែធ្ងន់ធ្ងរឡើងហើយគោលនយោបាយរូបិយវត្ថុនឹងត្រូវរក្សាការរឹតបន្តឹងយូរជាងនេះជនដែលរួមភេទជាមួយនឹងកុមារដ៏អាក្រក់បំផុតម្នាក់របស់អូស្ត្រាលីត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតដោយសារបទល្មើសផ្លូវភេទរាប់រយករណីដែលលោកបានប្រព្រឹត្តនៅក្នុងរយៈពេល19ឆ្នាំខណៈពេលកំពុងធ្វើការនៅក្នុងមជ្ឈមណ្ឌលថែទាំកុមារ Child Care Center លោក Ashley Paul Griffith អាយុ46ឆ្នាំបានបង្ហាញខ្លួននៅក្នុងរង្វង់ក្រចកសេះក្នុងតុលាការស្រុកនៅ Brisbane នៅថ្ងៃនេះសម្រាប់ការបិទបញ្ចប់សវនាការកាត់ទោសរូបលោកលោកបានទទួលទោសចំពោះការចាប់រំលោភចំនួន28ករណីលើកុមារីដែលមានអាយុពី3ទៅ5ឆ្នាំនៅ Child Care ក្នុងរដ្ឋ Queensland ចន្លោះឆ្នាំ2007និងឆ្នាំ2022លោកចៅក្រម Paul Smith បានដាក់រយៈពេលមិនអោយដោះលែងនៅក្រៅឃុំរយៈពេល27ឆ្នាំហើយបាននិយាយថា Griffith គឺជាជនថោកទាបគ្មានសីលធម៌និងមានហានិភ័យខ្ពស់ក្នុងការធ្វើខុសម្ដងទៀតលោក Griffith បានសារភាពទោសកំហុសចំពោះបទល្មើសសរុបចំនួន307បទល្មើសរួមទាំងការរំលោភបំពានផ្លូវភេទដែលបន្តនិងការបង្កើតរូបភាពកេងប្រវ័ញ្ចលើកុមារចំពោះជនរងគ្រោះជិត70នាក់ដែលចាប់ផ្ដើមក្នុងឆ្នាំ2003វូលវ៉ាទទូចថាធ្នើររបស់ខ្លួននឹងមិនចាប់ផ្ដើមទំនេរដោយគ្មានទំនេញតាំងលក់នោះទេខណៈដែលគណៈកម្មការឃ្លាំងឈានចូលដល់សប្ដាហ៍ទី2នៃការຈັດសកម្មភាពកោតកម្មបុគ្គលិករហូតដល់ទៅ 1,500 នាក់នៅទូទាំងមជ្ឈមណ្ឌលចែកចាយរបស់ Woolworths មួយចំនួននៅរដ្ឋ Victoria និងរដ្ឋ New South Wales បានដើរចេញពីការងារដោយគ្មានថ្ងៃកំណត់តាំងពីថ្ងៃទី21ខែវិច្ឆិកាមកម្ល៉េះ
ពួកគេកំពុងប្រឆាំងតតាំងដើម្បីទាមទារការដំឡើងប្រាក់ឈ្នួលរួមជាមួយនឹងការបញ្ចប់ក្របខ័ណ្ឌនៃការអនុវត្តការងារដែលសហជីពកម្មករនិយាយថាកំពុងជំរុញបុគ្គលិកឲ្យលះបង់ស្តង់ដារសុវត្ថិភាពដើម្បីស្វែងរកការធ្វើការឲ្យបានរហ័សជាងមុន Woolworths បានទទូចថាហាងទាំងអស់នៅតែទទួលបាននូវការចែកចាយស្តុកជាធម្មតាប៉ុន្តែហាងខ្លះទទួលបានទំនិញរបស់ពួកគេមិនសូវជាញឹកញាប់ដោយការវិភាគដែលបានគ្រោងទុកពីមុនមកទេគ្មានការកំណត់បរិមាណទិញលើផលិតផលណាមួយឡើយក្រៅតែពីសុទ្ធដែលបានកើតឡើងមួយរយៈមកហើយក្រោយពីការផ្ទុះជំងឺផ្ដាសាយបាសៃនៅរដ្ឋ New South Wales និងរដ្ឋ Victoria ជាមួយគ្នានេះគេរំពឹងថាអ្នកទិញទំនិញអូស្ត្រាលីនឹងចំណាយប្រាក់ប្រមាណជា 6,700 លានដុល្លារនៅក្នុងអំឡុងពេលនៃការលក់បញ្ចុះថ្លៃ Black Friday និង Cyber Mondayការស្រាវជ្រាវរបស់ Roy Morgan បានរកឃើញថាការចំណាយនឹងកើនឡើងនៅឆ្នាំនេះនៅពេលដែលមនុស្សស្វែងរកទិញទំនិញធូរថ្លៃក្នុងអំឡុងពេលមានវិបត្តិថ្លៃចំណាយលើការរស់នៅឥឡូវនេះ Black Friday បានវ៉ាដាច់ Boxing Day ក្នុងនាមជាព្រឹត្តិការណ៍លក់ទំនិញដ៏ពេញនិយមបំផុតនៅក្នុងប្រទេសអូស្ត្រាលីនៅឯកម្ពុជាឯណោះវិញថ្ងៃទី28ខែវិច្ឆិកាគឺជាខួប6ឆ្នាំនៃការដាក់បញ្ចូលល្ខោនខោលវត្តស្វាយអណ្ដែតក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO គឺក្នុងឆ្នាំ2018ដល់ឆ្នាំ2024នេះតាមលោកហ៊ុនសែនការដាក់បញ្ចូលល្ខោនខោលនៅក្នុងបញ្ជីអរូបីមនុស្សជាតិនេះគឺជាការរួមចំណែកធ្វើឲ្យគេឈ្មោះរបស់កម្ពុជាកាន់តែល្បីសុះសាយទូទាំងពិភពលោកហើយធ្វើឲ្យកម្ពុជាក្លាយជាតួអង្គកាន់តែលេចធ្លោថែមទៀតលើវេទិកាបេតិកភណ្ឌពិភពលោកគណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលជាកូនបានបញ្ជាក់ដូចគ្នាថាកិច្ចការពារបេតិកភណ្ឌវប្បធម៌គឺជាភារកិច្ចរបស់កូនខ្មែរគ្រប់រូបជាមួយគ្នានេះលោកគ្រូផលសារាវុធប្រធានផ្នែកល្ខោនខោលនៃសាលាមធ្យមវិចិត្រសិល្បៈបានអំពាវនាវដល់មហាជនសូមបន្តគាំទ្រល្ខោនខោលខ្ញុំនិយាយជាទូទៅសិល្បៈនេតសាសមានរបាំក្បាច់បុរាណមានប្រពៃណីមានខោលយើងយ៉ាប់ជាងគេដោយសារយើងរំសិតតែតួអង្គប្រុសត្រូវការកម្លាំងត្រូវការភាពស្វាហាប់ហើយក៏ត្រូវការភាពទន់ភ្លន់រឹងមាំដែរចាស់ឲ្យលោកមេងផល្លានឹងជូនសេចក្តីរាយការណ៍លម្អិតនៅវគ្គក្រោយជាបន្តទៀតឬក៏លោកស្រីនៅនាងកញ្ញាអាចចូលស្ដាប់បទយូហ្គាពេញលើគេហទំព័ររបស់យើងគឺ sps.com.au/khmer នៅក្នុងកីឡាបាល់ទាត់នារីក្រុម Matilda បញ្ញាថានឹងជៀសវាងការបណ្ដេញបណ្ដោយឲ្យ Brazil ត្រួតត្រាទីលានប្រកួតហើយនឹងធ្វើឲ្យពួកគេខកចិត្តជាថ្មីនៅពេលជួបគ្នាជាលើកទី2ក្នុងរយៈពេល4ថ្ងៃនេះប្រេស៊ីលបានឈ្នះការប្រកួតមិត្តភាពដ៏ក្តៅគគុកក្នុងលទ្ធផល 3-1 កាលពីថ្ងៃប្រហ័សនៅកីឡាឋានសាន់ខូបជាមួយនឹងភាពតានតឹងការឡើងពេញមួយការប្រកួតកីឡាករនីអូស្ត្រាលី Kathleen Ford និង Hayley Razo មានការខឹងសម្បារយ៉ាងខ្លាំងចំពោះការលេងបុកខ្លាំងរបស់ប្រេស៊ីលប្រេស៊ីលបានបញ្ចប់ដោយកីឡាករ10នាក់បន្ទាប់ពី Victorian Cahol ទទួលបាននៅកាតលឿងទី2នៅនាទីទី86ចំណែកឯអត្រាប្តូរប្រាក់វិញ1ដុល្លារអូស្ត្រាលីមានតម្លៃ65សេនដុល្លារអាមេរិកត្រូវនឹងប្រមាណជា 2,600 រៀលប្រាក់រៀលខ្មែរយើងក៏លេងមើលការព្យាករណ៍អាកាសធាតុសម្រាប់ថ្ងៃសៅរ៍ស្អែកនេះវិញនៅផឺតបើកថ្ងៃ30អង្សា
រលឹមបន្តិចបន្តួចនៅ Adelaide 25 អង្សាមានភ្លៀងនៅ Melbourne 22 អង្សាភ្លៀងខ្លាំងឡើងនៅ Hobart 18 អង្សា Canberra ភ្លៀងអាចនឹងភ្លៀងធ្លាក់ខ្លាំង21អង្សា Sydney ក៏មានភ្លៀងដូចគ្នាដែរ26អង្សាដូចគ្នានៅ Brisbane 28 អង្សាCanberra រលឹមបន្តិចបន្តួច33អង្សាស្តៀងគ្នានៅ Darwin 32អង្សានិងនៅទីក្រុងភ្នំពេញមានពពក31អង្សាចុច like share comment និង follow SBS ខ្មែរនៅលើ Facebook